បរមម្នាក់ដែលធ្លាប់ខ្លាយជាអ្នកមានបំផុតលេខ1លេខ2លេខ3លេខ4របស់ពិភពលោកជប់ជប់គ្នារហូតមកហើយត្រូវបានគេស្គាល់ថាជាមនុស្សមិនដែលញញឹមគឺលោកខាឡូស្លីមគាត់ជាអ្នកផ្ដាច់មុខលើឧស្សាហកម្មទូរគមនាគមន៍ក្នុងប្រទេសមិចស៊ីកូនិងអាជីវកម្មជាច្រើនទៀតដូចជាទីផ្សារលក់រាយធនាគារធានារ៉ាប់រងបច្ចេកវិទ្យានិងរោងចក្រផលិតសម្ភារៈយានយន្តឡាក់ថ្ងៃទី1ខែកញ្ញាឆ្នាំ2018គឺជាវេទិកាទី2នយោអំពីភាជាអ្នកមានកម្ពុជារបស់លោកខាឡូស្លីមអធិរាជអាជីវកម្មផ្ដាច់មុខវេទិកានេះគឺជាកិច្ចសហប្រតិបត្តិការរវាងរដ្ឋាភិបាលនិងវិទ្យាស្ថានសិក្សាដើម្បីជោគជ័យក្នុងបេសកកម្មពង្រីកគតិបណ្ឌិតឲ្យកាន់តែល្អអាចារ្យសម្រាប់ប្រជាពលរដ្ឋកម្ពុជាក្រុមស្មារតីថាមនុស្សអាចារ្យគឺមានគតិបណ្ឌិតអាចារ្យគតិបណ្ឌិតដឹកនាំដ៏អស្ចារ្យ5របស់លោកខាឡូស្លីមមានដូចជាទី1កុំធ្វើតាមមនុស្សភាកច្រើនឬទីផ្សារគាត់បានលើកឡើងថានៅពេលមានវិបត្តិគឺជាពេលដែលមនុស្សភាកច្រើនដើរចេញហើយវាគឺជាពេលដ៏ល្អសម្រាប់ខ្ញុំដើរចូលភាពជោគជ័យនៅក្នុងអាជីវកម្មរបស់ស្លីមគឺអាចសរុបមកត្រឹមមួយឃ្លាយ៉ាងសាមញ្ញថាធ្វើប្រឆាំងនឹងបច្ចុប្បន្នកាលការវិនិយោគធំបំផុតនៅក្នុងជីវិតរបស់ស្លីមគឺកើតឡើងក្នុងពេលដែលប្រទេសគាត់ស្ថិតនៅចំកណ្ដាលនៃភាពចលាចលទី2យល់ដឹងពីអនាគតនិងទីតាំងខ្លួនឯងគាត់និយាយថាខ្ញុំជាមនុស្សក្រដាសស្នាមមិនមែនជាមនុស្សអេឡិចត្រូនិកទេនេះមិនមែនមានន័យថាស្លីមមិនចាប់អារម្មណ៍នឹងបច្ចេកវិទ្យាទំនើបឡើយអ្វីដែលសំខាន់ជាងគេសម្រាប់គាត់គឺអ៊ីនធឺណិតដែលគាត់ហៅថាអ៊ីនធឺណិតគឺជាបេះដូងនៃអរិយធម៌សម័យថ្មីគាត់បានបន្ថែមថាកំហុសមួយក្នុងចំណោមកំហុសដ៏ធំបំផុតរបស់មនុស្សគឺគិតតែពីឥឡូវនេះហើយយល់ថាអ្វីដែលជាអាជីវកម្មចាស់គឺហួសសម័យទី3ធ្វើឲ្យក្រុមហ៊ុនតូចស្ដើងនិងប្រតិបត្តិការឲ្យដូចម៉ាស៊ីនគាត់ចង់ធ្វើឲ្យក្រុមហ៊ុនរបស់គាត់មានប្រសិទ្ធភាពគ្រប់វិស័យទាំងអស់ហើយអ្វីដែលសំខាន់បំផុតគឺគាត់ចង់ធ្វើវាដោយខ្លួនឯងគាត់បាននិយាយថាយើងចង់មានស្រទាប់គ្រប់គ្រងឲ្យកាន់តែតិចគឺកាន់តែល្អហើយអ្នកគ្រប់គ្រងត្រូវនៅជាប់ជាមួយនឹងអ្នកអនុវត្តផ្ទាល់យើងមិនជឿលើរចនាសម្ព័ន្ធសហការច្រើននោះទេទី4គ្រប់គ្រងវាសនារបស់ខ្លួនភាពបានជោគជ័យរបស់ស្លីមនៅទូទាំងអាមេរិកឡាទីនគឺគ្មានគូប្រៀបទេគាត់មិនដូចមនុស្សភាគច្រើនដែលពេញចិត្តជាមួយនឹងភាពជោគជ័យតែផ្ទុយទៅវិញគាត់នៅតែបន្តភាពជោគជ័យឥតឈប់ឈរមហិច្ឆតាតែមួយមុខគឺនឹងមិនគ្រប់គ្រាន់ទេដើម្បីជំរុញឲ្យស្លីមក្លាយជាកំពូលអ្នកមានលេខ1លេខ2លើលោកប៉ុន្តែគាត់ប្រកាសណាស់ថាវានឹងមិនអាចសម្រេចបានទេបើគ្មានមហិច្ឆតាទី5អ្វីគ្រប់យ៉ាងមានចំណុចចាប់ផ្ដើមស្លីមគឺជាអ្វីៗគ្រប់យ៉ាងជាទីប្រឹក្សានយោបាយជាមន្ត្រីជាន់ខ្ពស់រដ្ឋាភិបាលមិចស៊ីកូរហូតដល់ជាមនុស្សដែលគ្រួសារគោរពជឿបំផុតប៉ុន្តែអ្វីដែលសំខាន់និងអតិភិបជាងគេបំផុតដែលគាត់ចង់ប្រាប់មនុស្សគ្រប់គ្នាគឺថាគាត់គឺជាសហគ្រិននេះចង់មានន័យថាអ្វីៗគ្រប់យ៉ាងដែលគាត់ធ្វើគឺមានចំណុចចាប់ផ្ដើមរបស់វាស្លីមត្រូវបានគេមើលឃើញថាគាត់ប្រើប្រាស់ទ្រព្យសម្បត្តិតិចតួចដើម្បីសប្បុរសធម៌គាត់និយាយថាគោលគំនិតរបស់យើងគឺផ្ដោតច្រើនទៅលើការសម្រេចជោគជ័យនិងការដោះស្រាយបញ្ហាជាជាងផ្ដោតប្រាក់ទៅឲ្យអ្នកដទៃភាពក្រីក្រគឺមិនត្រូវបានដោះស្រាយតាមរយៈការផ្ដោតប្រាក់ឲ្យនោះទេ
សរុបសេចក្តីមកអ្វីៗគ្រប់យ៉ាងតែងមានចំណុចចាប់ផ្ដើមដើម្បីគ្រប់គ្រងវាសនាខ្លួនឯងចាំបាច់ត្រូវយល់ដឹងអំពីអនាគតនិងទីតាំងខ្លួនឯងកុំធ្វើតាមមនុស្សភាគច្រើនឬទីផ្សារហើយត្រូវធ្វើឲ្យក្រុមហ៊ុនតូចស្ដើងនិងប្រតិបត្តិការឲ្យដូចម៉ាស៊ីនសូមអានលំអិតក្នុងសៀវភៅភាពជាអ្នកមានកម្ពូលដើម្បីទទួលបានគតិបណ្ឌិតកាន់តែល្អអស្ចារ្យ